បាទសួស្តីទាំងអស់គ្នាស្វាគមន៍ម្ដងទៀតមកកាន់ channel លេងឥឡូវយើងតសាច់រឿងរបស់យើងប្រយុទ្ធទៅកាន់ Wiki អញ្ចឹងសូមអ្នកទាំងអស់គ្នាកុំភ្លេចផងណាជួយចុច subscribe ឲ្យ admin ដាក់មួយផងណាសង្ឃឹមថាមិនចេះកំណាញ់ទេអញ្ចឹងយើងកុំរងចាំយូរអីយើងតសាច់រឿងរបស់យើងរាត្រីស្ងាត់បានគ្របដណ្ដប់នៅពីលើវាលខ្សាច់ទាំងមូលព្រះច័ន្ទដ៏ធំដែលមើលទៅដូចជាចានពណ៌ទឹកប្រាក់គឺបានព្យួរនៅលើមេឃពីចម្ងាយវាបានជះពន្លឺដ៏ស្រទន់មកលើផ្ទៃដីគ្រប់ទីកន្លែងមានមនុស្សមិនប៉ុន្មានអ្នកនោះទេដែលកំពុងតែនៅលើវាលខ្សាច់រហោឋាននេះទោះបីជាយ៉ាងណាក៏ដោយសម្លេងមនុស្សគឺត្រូវបានបន្លឺឡើងនៅលើជ្រលងភ្នំមួយសម្លេងដែលបានសាយភាយចេញទៅគឺបានកាត់បន្ថយនូវភាពស្ងាត់ជ្រងំហើយនឹងអាកាសធាតុត្រជាក់បានខ្លះដែរមានគំនរភ្លើងជាច្រើនដែលត្រូវបានបញ្ចេញនូវផ្កាភ្លើងនៅជុំវិញទីកន្លែងបោះតង់ដែលនៅលើជ្រលងភ្នំពន្លឺដែលបានជះចេញមកពីអាណត្តិភ្លើងគឺបានបំភ្លឺបរិវេណជុំវិញនោះទាំងមូលមនុស្សជាច្រើនដែលនៅជុំវិញគំនរភ្លើងសុទ្ធតែមានឧទិនស្រានៅក្នុងដៃក្នុងខណៈពេលដែលពួកគេបានបញ្ចេញសំណោចយ៉ាងខ្លាំងបន្ទាប់មកសំឡេងចានបានប៉ះទង្គិចគ្នាត្រូវបានបន្លឺឡើងជាបន្តបន្ទាប់សៀវយានក៏បានអង្គុយនៅក្បែរគំនរភ្លើងនោះដែរមាត់របស់គេបានបញ្ចេញស្នាមញញឹមក្នុងគណៈពេលដែលគេសម្លឹងមើលទៅកាន់បរិះមាសធំទាំងនោះដែលបានផឹករហូតដល់មានផ្ទៃមុខឡើងពណ៌ក្រហមបរិយាកាសបែបនេះគឺជាអ្វីដែលកម្រនឹងកើតឡើងចំពោះគេខ្លាំងណាស់បងប្រុសសៀវយានឯងផឹកបន្តិចទៅដើម្បីកម្ដៅខ្លួនរបស់ឯងនៅក្នុងវាលខ្សាច់ដ៏ត្រជាក់នេះមានសំណោចមួយបានបន្លឺឡើងភ្លាមក្នុងគណៈពេលដែលសៀវយានកំពុងតែអាំងភ្លើងមួយរំពេចនោះអតិនស្រាគឺត្រូវបានហុចមកឲ្យគេសៀវយានបានឈោងដៃទៅទទួលបន្ទាប់មកគេក៏បានងើយមកឡើងសម្លឹងមើលទៅកាន់ហាន់ចុងដែលជាអ្នកប្រគល់ស្រាមកឲ្យគេទាំងមានស្នាមញញឹមសៀវយានក៏បានងក់ក្បាលទាំងមានស្នាមញញឹមផងដែរអរគុណខ្លាំងណាស់លោកបងប្រុសហាន់ចុងក្រោយពេលដែលបាននិយាយបែបនេះរួចហើយសៀវយានក៏បានលើកអតិនស្រាឡើងហើយផឹកវាពីក្អឹកធំតែម្ដងមានចំហាយក្តៅបានសាយភាយនៅក្នុងក្រពះរបស់គេបណ្ដាលឲ្យមានផ្ទៃពណ៌ក្រហមបានបង្ហាញឡើងនៅលើផ្ទៃមុខអាប្អូនសៀវយានឯងនៅមានភាពជាបរិះដែរតើពិតជាមិនអន់មែនអ្នកការពារនៃគ្រួសារត្រកូលហាន់មួយចំនួននៅជុំវិញនោះបានបញ្ចេញសំណោចហើយនឹងនិយាយសរសើរនៅពេលដែលពួកគេមើលឃើញសៀវយានបានលើកម្ដងអស់ពាក់កណ្ដាលឧទិនបែបនោះសៀវយានបានបញ្ចេញស្នាមញញឹមទៅកាន់មនុស្សគ្រប់គ្នាគេបំរុងនឹងនិយាយអ្វីទៅហើយស្រាប់តែទ្វារតង់នៅចំណុចកណ្ដាលនោះក៏ត្រូវបានរបើកឡើងមានរាងកាយដែលពោពេញទៅដោយការតាក់ទាញនៅក្រោមពន្លឺព្រះច័ន្ទបានបង្ហាញខ្លួនឡើងនៅចំពោះមុខក្រសែភ្នែករបស់មនុស្សគ្រប់គ្នាហើយរាងកាយមួយនោះគឺជារបស់ហាន់សៀសៀវយានបានសម្លឹងមើលទៅកាន់ហាន់សៀដែលមានដងខ្លួនជានារីដ៏មានមុនស្នេហ៍ម្នាក់ស្ថិតនៅក្រោមពន្លឺនៃអណ្ដាតភ្លើងរួមជាមួយនឹងភាពតឹងរឹងកាលពីពេលថ្ងៃយ៉ាងម៉េចហើយតើឯងក៏បានធ្លាក់ចូលទៅក្នុងអន្លង់ស្នេហ៍របស់អ្នកនាងតូចដែរមែនទេហាន់ចុងនៅក្បែរនោះបាននិយាយចំអកឡើងនៅពេលដែលគេមើលឃើញសៀវយានបានសង្កេតមើលទៅកាន់ហាន់សៀយ៉ាងយកចិត្តទុកដាក់បែបនោះសៀវយានមានអារម្មណ៍ថាភ្ញាក់ផ្អើលនៅពេលដែលគេបានលើបែបនេះគេបានប្រញាប់ក្រវីក្បាលទាំងមានសំណោចយ៉ាងជូរចត់ឯងមិនចាំបាច់អៀនខ្មាស់នោះទេតើនរណាដែលមានអាយុក្រោម30ឆ្នាំអាចគេចផុតពីមុនស្នេហ៍របស់អ្នកនាងតូចបាននោះទោះបីជាយ៉ាងណាក៏ដោយពួកគេទាំងនោះគឺអាចយល់បានយ៉ាងច្បាស់ថាពួកគេអាចត្រឹមបានតែគិតប៉ុណ្ណោះអ្នកនាងតូចគឺជាស្ដេចប្រយុទ្ធទាំងវ័យក្មេងសមត្ថភាពរបស់អ្នកនាងគឺនៅលើសពីបងស្រីទាំងអស់នៃគ្រួសារត្រកូលហាន់ទៀតផងហាន់ចុងបាននិយាយសៀវយានបានងក់ក្បាលបន្តិចបើទោះបីជាគេមិនបានដឹងច្បាស់ថាគ្រួសារត្រកូលហាន់មានឥទ្ធិពលកម្រិតណាក៏ដោយប៉ុន្តែដោយសារតែក្នុងឋានៈជាអ្នកនាងតូចនៃគ្រួសារមើលទៅបរិះវ័យក្មេងទាំងអស់នេះប្រកាសជាមានទីបញ្ចប់ដោយគ្រាន់តែជាការស្រមើស្រមៃប៉ុណ្ណោះបងប្រុសហាន់តើអ្វីទៅគឺជាបិសាចពស់ស្រាម៉ានោះសៀវយានបានក្រោកឈរឡើងហើយសួរហាន់ចុងបានបញ្ចេញសំណោចយ៉ាងជូរចត់នៅពេលដែលគេបានលើបែបនោះគេបានឆ្លើយតបទៅវិញថាពួកយើងនឹងត្រូវធ្វើដំណើរឆ្លងកាត់កន្លែងមួយដែលមានឈ្មោះហៅថាជ្រលងភ្នំពស់ 10000 នៅទីនោះគឺជាទឹកដីនៃបិសាចពស់ដែលមានឈ្មោះហៅថាសែម៉ាធម្មពលរបស់វាគឺទើបតែឡើងដល់កម្រិតចក្រពត្តិប្រយុទ្ធតែសូម្បីតែមនុស្សមួយចំនួនដែលមានកម្រិតចក្រពត្តិប្រយុទ្ធផ្កាយកំពូលទៅហើយក៏ដោយក៏មិនចង់មានការប៉ះពាល់ជាមួយនឹងវាដែរព្រោះថាវាគឺជាបិសាចពស់មួយក្បាលដែលអាចគ្រប់គ្រងអសេរពឹសដែលមានកម្រិតទី4ឬក្រោមនោះដែលនៅក្នុងជ្រលងភ្នំពស់ 10000 បានទាំងអស់ហេតុនេះហើយវាបានកាន់កាប់ទឹកដីមួយនោះអស់ជាច្រើនឆ្នាំមកហើយអ្នកណាក៏ដោយដែលចង់ឆ្លងកាត់ទីនោះគឺត្រូវតែបង់ថ្លៃធ្វើដំណើរប៉ុន្តែបើសិនជាមាននរណាម្នាក់ហ៊ានតែបដិសេធ
នោះគេប្រកាសជាពិបាកនឹងអាចគេចផុតពីចរលងភ្នំពោះ 10000 ទាំងមានជីវិតខ្លាំងណាស់បិសាចពស់កម្រិតចក្រពត្តិប្រយុទ្ធអញ្ចឹងឬវាមានភាពឆ្លាតវៃហើយនឹងដឹងពីវិធីគ្រប់គ្រងទឹកដីទៀតផងទឹកមុខរបស់សៀវយានបានប្រែទៅជាចម្លែកនៅពេលដែលគេនិយាយមកដល់ចំណុចនេះសត្វវេទមន្តកម្រិតទី 6 ភាគច្រើនគឺមានភាពឆ្លាតវៃខ្លាំងណាស់លើសពីនោះទៅទៀតសៀមាបានលេបថ្នាំបិសាចបដូររូបទៀតផងហេតុនេះហើយទើបវាអាចប្រែរូបរាងបានចំណែកឯភាពឆ្លាតវៃរបស់វាក៏ខ្ពស់ជាងសត្វវេទមន្តគ្រាប់ថ្នាំបិសាចបដូររូបអញ្ចឹងឬឱសថប្រភេទនេះគឺពិតជាអាចធ្វើឲ្យសត្វវេទមន្តប្រែរូបរាងរបស់ពួកវាបានមែនឬខ្ញុំធ្លាប់ចាំបានថាមានតែឱសថបដូររូបដែលមានកម្រិតទី 7 ប៉ុណ្ណោះដែលមានប្រសិទ្ធភាពបែបនោះសៀវយានបាននិយាយតែមានអាការៈភ្ញាក់ផ្អើលបាទកន្លែងនេះមានសូមបញ្ជាក់តិចកុំឲ្យស្ដាប់ទៅមានការយល់ច្រឡំគ្នាគឺសែម៉ាងហ្នឹងគឺបានលេបនៅឱសថមួយគ្រាប់ដែលមានឈ្មោះហៅថាបិសាចបដូររូបវាមានកម្រិតទី 6 ហើយវាអាចបដូរបានមែនប៉ុន្តែមិនមែនបដូរបានទាំងអស់ទេណាប៉ុន្តែឱសថដែលសៀវយានបាននិយាយគឺដែលមានកម្រិតទី 7 ហ្នឹងគឺមានឈ្មោះហៅថាឱសថបដូររូបធម្មតាទេអត់មានប្រភេទថាបិសាចទេនៅវាមានកម្រិតទី 7 ឱសថបិសាចបដូររូបគឺមានកម្រិតទី 6 ហើយប្រសិទ្ធភាពរបស់វាគឺស្រដៀងទៅនឹងឱសថបដូររូបដែរប៉ុន្តែវាអាចផ្លាស់ប្ដូរបានត្រឹមតែផ្នែកមួយចំនួនប៉ុណ្ណោះហើយប្រសិទ្ធភាពរបស់វាគឺនៅខ្សោយជាងឱសថបដូររូបឆ្ងាយណាស់ហាន់ចុងបានបញ្យល់សៀវយានបានដកដង្ហើមយ៉ាងធូរចិត្តក្រោយពេលដែលគេបានលើបែបនោះឥឡូវនេះគេបានយល់ពីការព្រួយបារម្ភរបស់ហាន់សៀហើយអ្នកដទៃទៀតហើយសរុបមកមនុស្សដែលខ្លាំងជាងគេនៅក្នុងក្បួនរទេះនេះគឺជាហាន់សៀនោះឯងហើយនាងទើបតែមានធម៌ពលកម្រិតស្ដេចប្រយុទ្ធប៉ុណ្ណោះហើយនេះហើយនាងប្រកាសជាមិនអាចទប់ទល់ជាមួយនឹងសៀម៉ាងបាននោះទេសង្ឃឹមថាថ្ងៃស្អែកគេនឹងមិនទាមទាររបស់ច្រើនទៅចោះបងប្រុសសៀវយានឯងគួរតែចូលទៅសម្រាប់មុនទៅខ្ញុំត្រូវរៀបចំនៅរឿងជាច្រើនទៀតសិនហាន់ចុងបានដកដង្ហើមធំបន្ទាប់មកគេក៏បានយកដៃទៅទះពីលើស្មារបស់សៀវយានមុនពេលដែលគេបានបង្វែរខ្លួនហើយដើរចេញបន្ទាប់ពីបានបំបែកគ្នាជាមួយនឹងហាន់ចុងរួចហើយសៀវយានក៏បានចូលមកកាន់កន្លែងសម្រាករបស់ខ្លួនឯងមុនពេលដែលគេចាប់ផ្ដើមអង្គុយពេនភ្នែនដើម្បីធ្វើការតាំងសមាធិគេចាប់ផ្ដើមស្រូបយកនូវធម៌ពលធម្មជាតិដើម្បីមកព្យាបាលរបួសដែលនៅក្នុងផ្នែកខាងក្នុងនៃរាងកាយរបស់គេព្រឹកថ្ងៃបន្ទាប់សៀវយានបានបើកភ្នែកឡើងនៅពេលដែលមានសំឡេងអ៊ូអបានបន្លឺនៅខាងក្រៅគេបានក្តាប់ដៃយ៉ាងណែនហើយក៏មានអារម្មណ៍ដឹងថានៅក្នុងរាងកាយរបស់គេគឺបានកាត់បន្ថយនៃការឈឺចាប់យ៉ាងច្រើនប្រហែលនេះបណ្ដាលមកពីគេឧស្សាហ៍មានរបួសហើយក៏មិនដឹងទើបបណ្ដាលឲ្យការជាសះស្បើយវាធ្វើបានឆាប់រហ័សបែបនេះដោយសូម្បីតែរូបគេខ្លួនឯងក៏មានអារម្មណ៍ថាភ្ញាក់ផ្អើលយ៉ាងខ្លាំងផងដែរក្រោយពេលដែលបានរៀបចំខ្លួនរួចរាល់សៀវយានក៏បានដើរចេញពីកន្លែងសម្រាកគេបានបញ្ចេញស្នាមញញឹមទៅកាន់ក្រុមរបស់ហាន់ចុងដែលកំពុងតែប្រញាប់ប្រញាល់ប្រមូលអីវ៉ាន់មុនពេលដែលគេបានដើរចូលទៅដើម្បីជួយជាកម្លាំងក្រុមរបស់ហាន់ចុងដែលបានដឹងពីចរិតរបស់ហាន់សៀគឺមិនបានបដិសេធទៅនឹងការជួយរបស់សៀវយាននោះទេពួកគេគ្រាន់តែបានបញ្ចេញស្នាមញញឹមហើយនឹងប្រគល់ភារកិច្ចសាមញ្ញមួយចំនួនទៅឲ្យសៀវយានប៉ុណ្ណោះសៀវយានបានប្រមូលអីវ៉ាន់មួយចំនួនដាក់ចូលទៅក្នុងរទេះមុនពេលដែលគេបានបង្វែរខ្លួនមកវិញហើយស្រាប់តែមានក្លិនក្រអូបបានសាយភាយកាត់ច្រមុះរបស់គេមានរាងកាយមួយមកបញ្ឈប់នៅខាងមុខភ្លាមហើយកែភ្នែកមួយគូនោះក៏បានក្រឡេកមើលមកសំឡេងដែលពោពេញទៅដោយភាពតឹងរឹងមួយក៏បានមកលើឡើងថាលោកត្រូវនៅក្នុងរទេះមួយថ្ងៃទៀតមិនចាំបាច់ចេញមកខាងក្រៅនោះទេនាងមិនបានផ្ដល់ឱកាសឲ្យសៀវយានដើម្បីនិយាយតបទៅវិញឡើយដោយនាងបានដើរទៅកាន់រទេះរបស់ខ្លួនឯងបន្ទាប់មកក៏បានបញ្ចេញសម្រែកឡើងថាក្បួនរទេះចេញដំណើរជ្រុងមកខាងនៃមាត់របស់សៀវយានបានកម្រើកក្នុងខណៈពេលដែលគេមើលទៅកាន់ក្បួនរទេះដែលកំពុងតែធ្វើដំណើរទៅមុខជាមួយនឹងសម្លេងក្រែកក្រាក់មនុស្សម្នាក់នេះពិតជាមិនអាក្រក់នោះទេខ្ញុំរងចាំមើលទៅមើលបើសិនជាមានបញ្ហាអ្វីកើតឡើងខ្ញុំនឹងជួយនាងដោយស្ងាត់ស្ងាត់ទៅចោះក្រោយពេលដែលបានធ្វើដំណើរអស់មួយរយៈក្បួនរទេះក៏បានចូលមកដល់ទឹកដីនៃសម្បុកពោះ 10000 សំទុះនៃចរលងភ្នំពោះ 10000 គ្រាន់តែចូលមកដល់ព្រាមពួកកងការពារទាំងអស់ក៏បានប្រែទៅជាមានសភាពស្ងប់ស្ងាត់ដៃរបស់ពួកគេបានចាប់កាន់អាវុធយ៉ាងជាប់ដោយមើលទៅហាក់ដូចជាមានការប្រុងប្រៀបខ្លួនជានិច្ចបន្ទាប់ពីបានដាក់បញ្ជាទៅលើកងការពារឲ្យមានការប្រុងប្រយ័ត្នហើយនោះហានចុងក៏បែរមកនិយាយថាប្អូនប្រុសសៀវយានបើសិនជាបន្តិចទៀតមានរឿងអ្វីកើតឡើងខ្ញុំសូមឲ្យលោកប្អូនជួយធ្វើរឿងអ្វីមួយធ្វើយ៉ាងណាក៏ដោយត្រូវតែនាំអ្នកនាងតូចចាក់ចេញពីទីនេះឲ្យបានគ្មានរឿងអ្វីកើតឡើងនោះទេក្រែងសៀម៉ាងគ្រាន់តែចង់បានថ្លៃឆ្លងកាត់តែប៉ុណ្ណោះមិនអញ្ចឹងឬសៀវយានបានសួរបញ្ជាក់បើសិនជាអ្នកនាងតូចមិនមកជាមួយពួកយើងនោះទេ
ពួកយើងប្រកាសជាអាចដោះស្រាយបានដោយគ្រាន់តែប្រើប្រាក់ប៉ុណ្ណោះប៉ុន្តែអាបិសាចពស់ចង្រៃនោះគឺមិនគ្រាន់តែលោភលន់នោះទេប៉ុន្តែវាគឺជាសត្វបិសាចដែលល្មមជាមួយនឹងសម្រស់ស្រីស្អាតទៀតផងហាន់ចុងបានសម្លឹងមើលទៅកាន់រទេះខាងមុខដែលបានបញ្ចេញមុខនៅក្លិនក្រអូបហើយបញ្ចេញសំណើចយ៉ាងជូរចត់សៀវយៀនក៏អាចយល់បានក្រោយពេលដែលគេបានលើកបែបនោះតាមពិតអ្វីដែលពួកគេមានការព្រួយបារម្ភគឺជាសមត្ថភាពរបស់ហាន់សៀអញ្ចឹងទេតើបានជាក្រុមមួយនេះធ្វើខ្លួនដូចជាបានជួបនឹងសត្រូវដ៏ធំមួយយ៉ាងនោះដែរបងប្រុសហាន់កុំបារម្ភអីគ្មានរឿងអ្វីកើតឡើងចំពោះអ្នកទាំងអស់គ្នានោះទេសៀវយៀនបាននិយាយទាំងមានស្នាមញញឹមហាន់ចុងបានចាត់ទុកពាក្យសម្ដីរបស់សៀវយៀនគ្រាន់តែជាការលើកទឹកចិត្តប៉ុណ្ណោះព្រោះតែគេបានយល់យ៉ាងច្បាស់ថាស្ថានភាពក្នុងពេលបច្ចុប្បន្នរបស់សៀវយៀនគឺជាមនុស្សដែលមានរបួសធ្ងន់ម្នាក់ហើយនេះហើយដល់ពេលដែលមានរឿងអ្វីកើតឡើងមើលទៅសៀវយៀនសូម្បីតែសមត្ថភាពដើម្បីការពារខ្លួនឯងក៏មិនមានដែរតើគេនឹងអាចជួយអ្នកនាងតូចហើយអ្នកដទៃទៀតមិនដេចនឹងបានទៅក្បួនរទេះគឺមិនបានជួបនឹងរឿងអ្វីនោះទេនៅក្នុងបរិយាកាសដ៏គួរឲ្យព្រួយបារម្ភនោះចំណាយពេលជាង10នាទីក្រោយមកពួកគេក៏បានធ្វើដំណើរឆ្លងកាត់ផ្នែកកណ្ដាលនៃជ្រលងភ្នំពោះ 10000 ពីទីនេះពួកគេអាចមើលឃើញនៅច្រកចេញពីចម្ងាយវាបានធ្វើមនុស្សគ្រប់គ្នាបានដកដង្ហើមយ៉ាងធូរទ្រូងនៅក្នុងចិត្តនៅក្នុងខណៈពេលដែលអ្នកទាំងអស់គ្នាកំពុងតែលែងមានការព្រួយបារម្ភសៀវយៀននៅក្នុងរទេះក៏បានបើកភ្នែករបស់គេឡើងដោយយឺតគេបានដកដង្ហើមយ៉ាងវែងរួចគិតថាពួកគេពិតជាមិនអាចគេចផុតពីបញ្ហាបានមែនគ្រាន់តែគេបានគិតបែបនោះភ្លាមជ្រលងភ្នំទាំងមូលក៏បានប្រែទៅជាញ័ររញ្ជួយហើយភ្លាមនោះដែរដើមឈើជាច្រើនដែលនៅសងខាងផ្លូវក៏បានដួលរលំដោយបានបង្ហាញចេញនៅសត្វពស់ធំមួយចំនួនចង្រៃយោពួកយើងត្រូវបានវាមើលឃើញហើយឆាប់បង្កើនល្បឿនហាន់ចុងបានបញ្ចេញសម្រែកឡើងទឹកមុខរបស់គេបានប្រែទៅជាអាក្រក់មើលយ៉ាងខ្លាំងនៅពេលដែលគេបានឃើញនៅរូបភាពបែបនោះក្នុងខណៈពេលនេះអ្វីគ្រប់យ៉ាងដែលបានកើតឡើងដោយមិនបានរងចាំនៅសម្រែករបស់គេឡើយកងការពារនៃគ្រួសារត្រកូលហាន់ដែលមានបទពិសោធន៍គឺបានព្យាយាមបញ្ជាសត្វក្របីស្នែងខ្មៅឲ្យធ្វើដំណើរទៅមុខឲ្យបានលឿនបំផុតបន្ទាប់មកពួកគេនឹងធ្វើយ៉ាងណាដើម្បីសម្រុកចេញពីជ្រលងភ្នំមួយនេះឲ្យបាននៅពេលដែលក្បួនរទេះចូលមកដល់រយៈចម្ងាយជិត100ម៉ែត្រពីច្រកចេញស្រាប់តែមានរាងកាយធំជាច្រើនបានសម្រុកចូលមកទាំងសងខាងផ្លូវនៃជ្រលងភ្នំហើយនៅទីបំផុតវាក៏បានបិទផ្លូវចេញតែម្ដងមាត់ដ៏ធំរបស់ពួកវាគឺបានបញ្ចេញនៅអណ្ដាតពស់រួមជាមួយនឹងសំឡេងកែភ្នែកពណ៌ខ្មៅរបស់ពួកវាគឺបានសម្លឹងមើលមកកាន់ក្រុមមនុស្សទាំងអស់ដែលនៅឯក្បួនរទេះចង្រៃយោពេលនេះក្នុងចិត្តរបស់ហាន់ចុងគឺបានធ្លាក់ចុះក្នុងខណៈពេលដែលគេមើលឃើញនៅចំនួនសត្វពស់ជាច្រើនដែលបានធ្វើការរារាំងផ្លូវបើទោះបីជាសត្វពស់ទាំងនេះគ្រាន់តែជាសត្វវេទមន្តកម្រិតទី3ក៏ដោយប៉ុន្តែរាងកាយរបស់ពួកវាគឺធំសម្បើមណាស់គ្រាន់តែពួកវា2 3ក្បាលប៉ុណ្ណោះពួកវាក៏អាចបិទផ្លូវទាំងមូលដោយមិនឲ្យមានចន្លោះប្រហោងសូម្បីតែបន្តិចមនុស្សល្ងងមួយក្រុមនេះពិតជាចង់គេចវេះពីលោកតាសែដ៏អស្ចារ្យរបស់ពួកឯងផងឬមានសំណោចដ៏ចម្លែកមួយបានមកលើឡើងមកពីលើមេឃក្រោយពេលដែលក្បួនរទេះត្រូវបានហុំព័ទ្ធមួយរំពេចនោះរាងកាយដែលមានពណ៌ខ្មៅបៃតងគឺបានហក់ចុះមកពីជ្រលងភ្នំត្រឹមតែប្រមាណវិនាទីប៉ុណ្ណោះគេក៏បានមកបង្ហាញខ្លួននៅខាងលើមេឃដែលនៅលើក្បួនរទេះទៅហើយរាងកាយមួយនោះមើលទៅពិតជាចម្លែកខ្លាំងណាស់ដោយគេមានរូបរាងជាមនុស្សប៉ុន្តែស្បែករបស់គេគឺបានគ្របដណ្ដប់ទៅដោយស្រកាពណ៌បៃតងខ្មៅចំណែកឯក្បាលរបស់គេគឺជាក្បាលរបស់សត្វពស់ដ៏គួរឲ្យខ្លាចទៅវិញចំណែកឯភ្នែករបស់វាគឺបានបង្កប់ទៅដោយភាពត្រជាក់ហើយនឹងឃោឃៅក្នុងខណៈពេលដែលវាសម្លឹងមើលមកកាន់មនុស្សដែលនៅខាងក្រោមលើពីនោះទៅទៀតនៅលើខ្នងសត្វបិសាចមួយក្បាលដែលមានរាងកាយពាក់កណ្ដាលមនុស្សពាក់កណ្ដាលពស់នោះគឺមានស្លាបកម្លាំងធាតុពណ៌បៃតងមួយគូដែលបង្កប់ទៅដោយថាមពលខ្យល់ដ៏ខ្លាំងក្នុងខណៈពេលដែលវាទទះឡើងទឹកមុខនៃក្រុមរបស់ហាន់ចុងបានប្រែទៅជាស្លេកស្លាំងមួយរំពេចក្រោយពេលដែលពួកគេបានមើលឃើញនៅរាងកាយពណ៌បៃតងខ្មៅមួយនោះសម្លេងរបស់ពួកគេគឺញ័រក្នុងខណៈពេលដែលគេនិយាយថាបិសាចពស់សៀម៉ាំងបាទសូមអរគុណអញ្ចឹងយើងសូមឆ្លេះត្រឹមប៉ុណ្ណេះសិនរងចាំជួបគ្នានៅភាគបន្ទាប់បាទសូមជម្រាបលា